ជំរាបសួរអ្នកទាំងអស់គ្នាអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាដើរកំសាន្តឬមកក៏ទិញអីវ៉ាន់នៅក្នុងហាង Ozam នៅក្នុង Black Friday ណាអ្នកទាំងអស់គ្នាទទួលបានជាមួយនឹងការ promotion ពិសេសពិសេសសម្រាប់អ្នកដែលគាត់ចុះឈ្មោះជាសមាជិកថ្មីចាប់ពី10ដុល្លារឡើងទៅនៅក្នុង Ozam នឹងទទួលបានជាមួយនឹងសំបុត្រមួយសន្លឹកទៅលេងកំសាន្តនៅ Funny Funny មនុស្សធំម្នាក់និងក្មេងម្នាក់សម្រាប់កប៉ុងបញ្ចុះតម្លៃនៅ Ozam និង Bender អ្នកទាំងអស់គ្នាចំណាយចាប់ពី7ដុល្លារឡើងទៅនឹងទទួលបានជាមួយនឹងការ discount 1ដុល្លារប៉ុន្តែបច្ចេកអ្នកគ្នាទូទាត់នៅតែមួយហាងតែប៉ុណ្ណោះសម្រាប់អតិថិជនដែលគាត់ចំណាយលើកទី2នៅហាង Ozam ឬមួយក៏ Bender ដែលអ្នកគ្នាចំណាយលើកទី1រយៈពេល7ថ្ងៃហើយនឹងទទួលបានជាមួយនឹង60 fun ដែលស្មើនឹងការចាប់តុក្កតារហូតដល់ទៅ10ដងសម្រាប់អតិថិជនចាស់នឹងទទួលបានជាមួយនឹង100ពិន្ទុពេញពេញបើសិនជាគាត់នាំមិត្តភក្តិរបស់គាត់មកចុះឈ្មោះនៅ Ozam ឬមួយក៏ Bender បានជោគជ័យជាពិសេសអត់ទាន់អស់ហើយបើសិនជាមិត្តភក្តិរបស់គាត់ចំណាយចាប់ពី7ដុល្លារឡើងទៅនឹងទទួលបានជាមួយនឹង200ពិន្ទុពេញពេញក៏ដូចជាកូប៉ុងបញ្ចុះតម្លៃនៅហាង Bender ឬមួយក៏ Ozam ដូចគ្នាហើយសម្រាប់សមាជិកចាស់បើសិនជាគាត់នាំមិត្តភក្តិ3នាក់មកចុះឈ្មោះបានជោគជ័យហើយទិញអីវ៉ាន់នៅ Ozam ឬមួយក៏ Bender គាត់នឹងទទួលបានជាមួយនឹងសំបុត្រមួយសន្លឹកដើម្បីកំសាន្តនៅក្នុង Funny Funny មនុស្សធំម្នាក់និងក្មេងម្នាក់សម្រាប់សមាជិកចាស់បើសិនជាគាត់នាំមិត្តភក្តិរបស់គាត់5នាក់មកចុះឈ្មោះបានជោគជ័យហើយទិញអីវ៉ាន់នៅ Ozam ក៏ដូចជា Bender គាត់នឹងទទួលបានជាមួយនឹង60 fun ដែលស្មើនឹងការចាប់តុក្កតា10ដងសម្រាប់ព័ត៌មានលម្អិតអ្នកទាំងគ្នាអាចចូលទៅកាន់ app ឬមួយក៏ ozam.com។